បាទលក្ខណៈពិសេសហ្នឹងគឺបើខ្ញុំនិយាយដំបូងបំផុតឲ្យចាប់អារម្មណ៍គឺជាប្រាសាទព្រហ្មញ្ញសាសនាចុងក្រោយបំផុតនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជានៅតំបន់កូយើងហ្នឹងគឺថាពីប្រាសាទហ្នឹងហើយដែលសង់ចុងក្រោយបំផុតបាទហើយអ្នកស្រុកហៅប្រាសាទតប់ដោយសារប្រាសាទនេះឈ្មោះហ្នឹងគឺថាបើពាក្យអ្នកស្រុកក៏ហៅអញ្ចឹងបើយើងសម័យភ្លាមដឹងប្រាសាទហ្នឹងប្រហែលជាទូចទេបានគេហៅតប់តប់អញ្ចឹងណាបានពីដើមមិញអឺប្រាសាទនឹងយើងមិនដឹងថាឈ្មោះពិតប្រកបយ៉ាងម៉េចទេប៉ុន្តែខាងអ្នកស្រាវជ្រាវខាងបរាំងឬខាងអីហ្នឹងគេបានហៅឈ្មោះទៅតាមឈ្មោះរបស់តាព្រាមម្នាក់នោះដែលប្របាទជ័យមន្តី8បានសាងប្រាសាទនឹងទិសដល់គាត់នឹងគាត់ឈ្មោះថាមង្គលលៀតទៅសេនៅក្នុងសាលាជ្រឹកអញ្ចឹងទៅមើលសភៅមើលអីទៅប្រាសាទនឹងគេហៅប្រាសាទមង្គលលៀតហើយគេអ្នកស្រុកក៏ហៅប្រាសាទតប់អីអញ្ចឹងណាបាទសូមជម្រាបសួរលោកបរាវិទូអនសុភាពចា៎ថ្ងៃនេះយើងនឹងនាងខ្ញុំមានបទសម្ភាសន៍មួយជាមួយនឹងលោកបរាវិទូតាក់ទងជាមួយនឹងប្រាសាទតបខាងកើតហើយយើងកំពុងមកនេះយើងមកដល់ទីតាំងប្រាសាទនឹងហើយជាសំណួរដំបូងរបស់នាងខ្ញុំចង់ឲ្យលោកបរាវិទូជម្រាបពីប្រវត្តិថាប្រាសាទតបខាងកើតនេះមានប្រវត្តិយ៉ាងដូចម្ដេចដែរហេតុអីបានជាមានវត្តមាននៅក្នុងបានន័យថាយើងនៅតាមផ្លូវទៅប្រាសាទបាយ័ននៅតាមផ្លូវទៅខ្លងទ្វារជ័យតែម្ដងបាទបាទអញ្ចឹងប្រាសាទតប់នេះបើយើងមើលទីតាំងវាស្ថិតនៅចន្លោះណាពួកអង្គរបាយ័ននេះវាមានកំពែងខាងកើតហ្នឹងវាមានខ្លងទ្វារ2អញ្ចឹងវាមានផ្លូវ2បុកទៅខ្លងទ្វារហើយប្រាសាទតប់ហ្នឹងគឺថានៅចន្លោះផ្លូវទាំងពីរហ្នឹងមានន័យថាផ្លូវដែលឈ្មោះទៅខ្លងទ្វារជ័យនិងផ្លូវដែលឈ្មោះទៅខ្លងទ្វារខ្មោចវានៅចន្លោះហ្នឹងណាយើងចូលមកពីខ្លងពីទ្វារដែលទៅខ្លងទ្វារជ័យហ្នឹងប្រហែលជា200ម៉ែត្រយើងមកដល់ហើយហើយប្រាសាទនេះមិនសូវមានអ្នកណាគេស្គាល់មិនសូវមានអ្នកដឹងទេតាមពិតវាមានលក្ខណៈពិសេសមែនទែនណាប្រាសាទនេះបាទលក្ខណៈពិសេសហ្នឹងគឺបើខ្ញុំនិយាយដំបូងបំផុតឲ្យចាប់អារម្មណ៍គឺជាប្រាសាទព្រហ្មញ្ញសាសនាចុងក្រោយបំផុតនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជានៅតំបន់កូយើងហ្នឹងគឺថាពីប្រាសាទនឹងហើយដែលសង់ចុងក្រោយបំផុតបាទហើយអ្នកស្រុកហៅប្រាសាទតប់ដោយសារប្រាសាទនេះឈ្មោះហ្នឹងគឺថាបើពាក្យអ្នកស្រុកក៏ហៅអញ្ចឹងបើយើងសម័យភ្លាមដឹងប្រាសាទហ្នឹងប្រហែលជាទូចទេបានគេហៅតប់តប់អញ្ចឹងណាបានពីដើមមិញអឺប្រាសាទហ្នឹងយើងមិនដឹងថាឈ្មោះពិតប្រកបយ៉ាងម៉េចទេប៉ុន្តែខាងអ្នកស្រាវជ្រាវខាងបរាំងឬខាងអីហ្នឹងគេបានហៅឈ្មោះទៅតាមឈ្មោះរបស់តាព្រាមម្នាក់នោះដែលប្របាទជ័យមន្តី8បានសាងប្រាសាទហ្នឹងទិសដល់គាត់ហ្នឹងគាត់ឈ្មោះថាមង្គលលៀតទៅសេនៅក្នុងសាលាជ្រឹកអញ្ចឹងទៅមើលសភៅមើលអីទៅប្រាសាទហ្នឹងគេហៅប្រាសាទមង្គលលៀតហើយគេអ្នកស្រុកក៏ហៅប្រាសាទតប់អីអញ្ចឹងណាបាទប៉ុន្តែសិនតែបើតាមតែយើងក្រឡេកទៅមើលអ្នកស្រុកហាក់អីបានជាគាត់ហៅប្រាសាទតប់ឬថាប្រាសាទហ្នឹងមានរូបរាងតូចឬក៏វាមានយ៉ាងណាដែរបងអ្នកស្រុកនំនេះហៅប្រាសាទតប់បាទអញ្ចឹងហើយប្រហែលជាប្រាសាទនឹងតូចហើយបើយើងមើលទំហំតូចណាបាទប្លង់រៀងជាកាក់កបាតអញ្ចឹងហើយមើលបើយើងប្រៀបធៀបទៅនឹងតួប៉មប្រាសាទផ្សេងៗគឺប្រាសាទនេះតូចតូចមែនតើអញ្ចឹងខ្ញុំគិតថា
ពាក្យតប់នេះបើខ្ញុំធ្លាប់ឮពីក្មេងពីអីមកខ្ញុំនៅភ្នំពេញខាងត្បូងក៏ធ្លាប់ប្រើដែរមនុស្សគេហៅមនុស្សណារៀងតូចតូចគេហៅកតប់អីណាកតប់អឺកតប់អីអញ្ចឹងខ្ញុំគិតថាពាក្យហ្នឹងគឺថាតាក់ទងនឹងទំហំរបស់ប្រាសាទហ្នឹងតូចអញ្ចឹងបាទចាមួយវិញទៀតចង់ដឹងនេះខ្ញុំចង់ដឹងដែរចង់ឲ្យលោកបុរាណវិទូជំនាញដែរថាតើប្រាសាទនេះកសាងអំឡុងឆ្នាំណាដែរដែលគិតថាជាឆ្នាំចុងក្រោយនៃការសាងសង់ប្រាសាទហើយមួយវិញទៀតប្រាសាទនេះគេកសាងបុព្វបុរសកសាងឡើងនឹងដើម្បីអីគេដែរបាទអញ្ចឹងប្រាសាទនេះខ្ញុំសូមធ្វើការអធិប្បាយសង្ខេបយ៉ាងខ្លីតាក់ទងទៅនឹងប្រវត្តិនៃការសាងសង់ប្រាសាទហ្នឹងបាទប្រាសាទហ្នឹងដែលយើងដូចខ្ញុំបានជម្រាបមិញជាប្រាសាទដែលតាក់ទងទៅនឹងព្រហ្មញ្ញសាសនាហើយនិកាយព្រះនរាយចុងក្រោយបំផុតនៅក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាប្រាសាទហ្នឹងហើយយើងអាចដឹងឆ្នាំរហូតដល់ថ្ងៃរហូតដល់ម៉ោងទៀតណាដែលគេយកបដិមាសម្រាប់បោតំកល់នៅខាងក្នុងប្រាសាទហ្នឹងណាយើងដឹងគឺថានៅថ្ងៃទីដូចជា28ខែមេសាសិលាចារឹកមិនទៅសេអញ្ចឹងណាប៉ុន្តែយើងបកប្រឡត់មកជាកាលគីលមកទៅភាសាទំនើបយើងទៅគឺថាថ្ងៃទី28ខែមេសាឆ្នាំ1295ហើយម៉ោងគេថាប្រហែលជាម៉ោង 8:45 នាទីព្រឹកទៀតគេដឹងមិនហ្នឹងទេណាគេយករូបបដិមាទៅតំកល់នៅហ្នឹងបាទចា៎ហើយជាបដិមាហ្នឹងប្រហែលជាព្រះនរាយព្រោះអញ្ចឹងណាបាទហើយប្រាសាទនេះសង់ឡើងដោយអ្នកណាប្រាសាទនេះគឺសង់ឡើងដោយព្រះបាទជ័យវរ្ម័នទី8ជ័យវរ្ម័នទី8ហើយបើតាមគេសិក្សាដេញតទៅទៀតទៅហេតុដូចបានជ័យវរ្ម័នទី8បានសាងប្រាសាទនឹងដើម្បីឧទ្ទិសទៅដល់តាព្រាហ្មណ៍ម្នាក់នោះគាត់ឈ្មោះថានៅក្នុងសិលាចារឹកគេហៅឈ្មោះគាត់ថាមង្គលិតមង្គលាថាជាភាសាឡាតាំងយើងអានហ្នឹងមង្គលិតតាហ្នឹងពុករបស់ព្រាហ្មណ៍មង្គលិតហ្នឹងគាត់គឺជាព្រះរាជគ្រូម្នាក់របស់ព្រះបាទជ័យវរ្ម័នទី7តាំងពីសម័យជ័យវរ្ម័នទី7ណាពុករបស់គាត់ជាព្រះរាជគ្រូបាទបាទហើយដល់ជ័យវរ្ម័នទី8មកគាត់ក៏បានសាងប្រាសាទហ្នឹងឧទ្ទិសទៅដល់ព្រាហ្មណ៍មង្គលិតហ្នឹងហើយដោយសារព្រាហ្មណ៍ហ្នឹងគាត់គេហៅគាត់គោរពទៅលើព្រះនរាយអញ្ចឹងប្រាសាទហ្នឹងគឺថាសាងឡើងគឺថាដើម្បីតម្កល់រូបព្រះនរាយអញ្ចឹងណាហើយគេដឹងទៀតថាប្រហែលជាប្រជាយាមានន័យថាប្រជាយារបស់ព្រះបាទជ័យវរ្ម័នទី8ហ្នឹងក៏ជាប់ខ្សែស្រឡាយជាមួយនឹងព្រាហ្មណ៍មង្គលិតហ្នឹងដែរអញ្ចឹងហើយបានជាគាត់ធ្វើប្រាសាទហ្នឹងឧទ្ទិសទៅដល់តាព្រាហ្មណ៍ហ្នឹងហើយនឹងបូកនឹងម្ដាយរបស់តាព្រាហ្មណ៍ហ្នឹងទៀតខ្ញុំភ្លេចណាគឺថាព្រាហ្មណ៍មង្គលិតហើយនឹងម្ដាយរបស់គាត់ព្រះមេដារបស់ព្រាហ្មណ៍ហ្នឹងទៀតបាទអញ្ចឹងហើយបាទអញ្ចឹងបើសិនតែយើងដើរមើលប្រាសាទជុំវិញហ្នឹងណាព្រោះប្រាសាទនេះហើយមានការខូចបាក់បែកអីអញ្ចឹងបារាំងក៏បានមករៀបចំកាលពីសម័យបារាំងគ្រប់គ្រងអញ្ចឹងយើងឃើញថ្មគាត់យកមករៀបតាមហ្នឹងអីអញ្ចឹងទៅណាហើយបើសិនតែយើងដើរមើលជុំវិញហ្នឹងទៅយើងឃើញភាគច្រើនចម្លាក់នៅតាមហោជាងឬតាមផ្ដែរដែលបាក់ធ្លាក់មកគេយកមករៀបហ្នឹងគឺតាក់ទងនឹងរឿងព្រះនរាយណ៍តាក់ទងព្រះនរាយណ៍ខ្ញុំឧទាហរណ៍យើងដើរទៅខាងនេះយើងឃើញមានហោជាងមួយហោជាងហ្នឹងយើងឃើញហ៎ចា៎បាទមានវិធ្លាក់អស់មកចម្រៀងទៅហើយបើយើងពិនិត្យមើលទៅហោជាងសាច់រឿងហ្នឹងគឺតាក់ទងទៅនឹងព្រះនរាយណ៍ផ្ទុំផ្ទុំលើនេះអនន្តៈអញ្ចឹងណាផ្ទុំទៅហើយបើសិនរឿងហ្នឹងខ្មែរយើងនិយមនៅតាមចម្លាក់តាមប្រាសាទនានានៅតាមស្អីគេនៅលើភ្នំកលែនតាមស្ទឹងហ្នឹងក៏ឃើញរឿងអញ្ចឹងដែរណាយើងធ្លាប់ឃើញពីយូរណាស់ចា៎ជាសាច់រឿងមួយតាក់ទងនឹងព្រះនរាយណ៍ផ្ទុំបាទហើយបើយើងដើរទៅមុខបន្តិចនោះយើងមើលពីចម្ងាយក៏ឃើញដែរណាបាទយើងឃើញមានហោជាងបាទហោជាងមួយដែរទៅខ្ញុំមិនដឹងច្បាស់ថាមកពីផ្នែកណាព្រោះប្រាសាទនោះវាមានហោជាង4អញ្ចឹងណាបាទយើងមើលទៅឃើញសាច់រឿងមួយទៀតតាក់ទងនឹងព្រះនរាយណ៍ដែរបាទព្រះនរាយណ៍យើងមើលទៅគឺឃើញ
ចម្លាក់តួអង្គប្រុសមួយកំពុងឈានជើងបាទនេះយើងដឹងច្បាស់ជាសាច់រឿងតាក់ទងទៅនឹងគេហៅថាវិស្ណុទីវិក្រមាមានន័យថាព្រះវិស្ណុឈាន3ជំហានណាជាសាច់រឿងមួយដែលតាក់ទងទៅនឹងអវតាររបស់ព្រះនរាយណ៍ម្នាក់ឈ្មោះវាមនាហ្នឹងជាមនុស្សតឿបាទគាត់ជាមនុស្សតឿគាត់ទៅសុំដីសុំដីរបស់យក្សមួយឈ្មោះថាពីលីហ្នឹង3ជំហានដើម្បីយកមកគាត់ប្រឡំខ្លួនធ្វើអញ្ចឹងណាយក្សហ្នឹងឃើញមនុស្សតឿមកសុំក៏អនុញ្ញាតឲ្យ3ជំហានប៉ុន្តែមិនដឹងថានេះជាអវតាររបស់ព្រះនរាយណ៍អីឈានមកជំហានផុតដីមកជំហានផុតអាកាសមកជំហានផុតឋានសួគ៌អីអញ្ចឹងទៅអញ្ចឹងអ្វីៗទាំងអស់បានមកមនុស្សតឿហ្នឹងអញ្ចឹងបានយៈនឹងក៏អស់ហើយនៅទៅសាច់រឿងចុងក្រោយគឺថាសុំព្រះវិស្ណុទៅនៅខាងក្រោមដីអញ្ចឹងណាអញ្ចឹងហើយបានគេមានទំនៀមតមកទៀតតកតទៅនឹងកណាយើងតកតនឹងការសង់រោងសង់អីជាពិសេសទំនៀមប្រជាជននៅក្នុងតំបន់កូអញ្ចឹងណាគឺបាទវាត្រូវតែតកតងសាសាងសង់រោងការរោងបនលើកតងអីហ្នឹងគេតែងតែសុំធ្វើពិធីមួយសុំការអនុញ្ញាតពីក្រុងរៀបហ្នឹងគេហៅថាប្រុងពេលីប្រុងហ្នឹងមានន័យថារៀបចំណារៀបចំពិធីហ្នឹងដើម្បីសុំអនុញ្ញាតដល់ក្រុងពេលីបាទអញ្ចឹងឃើញនេះក៏តកតងរឿងព្រះនរាយដែរបាទបើយើងដើរទៅមកជុំទៀតក៏យើងឃើញដែរមានផ្ដែរមួយដែលដួលរលំប្រាំងយកមករៀបដាក់លើនេះយើងឃើញសាច់រឿងតកតងនឹងព្រះនរាយណ៍ព្រះវិស្ណុអញ្ចឹងដែរបាទភិជនតកតងជាមួយនឹងរឿងរបស់ព្រះនរាយណ៍ទាំងអស់បាទពីព្រោះតាព្រាមឈ្មោះមង្គលលាតហ្នឹងគាត់ជាអ្នកដែលគោរពបូជាទៅលើខ្លាំងខ្លាទៅលើព្រះនរាយណ៍អញ្ចឹងបានគេសាងប្រាសាទនឹងអតិថិដល់គាត់ហើយកាលណាប្រាសាទនឹងតកតងព្រះនរាយណ៍សាច់រឿងទាំងអស់ហ្នឹងគឺថាភិជនគឺរឿងព្រះនរាយណ៍អញ្ចឹងឧទាហរណ៍មួយទៀតកន្លែងនេះយើងឃើញនេះគឺជាអវតារមួយទៀតរបស់ព្រះនរាយណ៍បាទអវតារណាជាមនុស្សឈរលើកដៃមិនចេះណាបាទជាព្រះគ្រីស្ណៈបាទបាទព្រះគ្រីស្ណៈត្រោភ្នំគោវធនណាណាជាសាច់រឿងមួយដែលយើងទទួលបានពីឥណ្ឌាតាំងពីយូរយារមកហើយយើងមានគ្រីស្ណៈនៅភ្នំដានាធ្លាប់ឃើញចូលសារមន្ទីរហ្នឹងមាននៅរូបព្រះគ្រីស្ណៈត្រោភ្នំគោវធនហ្នឹងយើងរកឃើញនឹងពីណាបណៃហើយនេះជារូបចឹងដែរណាអញ្ចឹងមានន័យថាមាននៅប្រាសាទនេះទាំងអស់បាទមានអញ្ចឹងមកជុំដែរយើងដើរមើលហ្នឹងពី3 4កន្លែងនេះហើយហើយនេះមួយទៀតគឺជាគោលនេះខ្ញុំផ្លិចទៅមិនបានស្រាវជ្រាវដល់មិនដឹងថាសប្តាហ៍ថ្ងៃហ្នឹងគេតម្កល់នៅកន្លែងណានៅស្រុកយើងឬនៅសារមន្ទីរឬនៅក្រៅស្រុកគេមិនដឹងជាគោលមួយរកឃើញនៅប្រាសាទមង្គលលាតហ្នឹងមង្គលលាតហ្នឹងឃើញគឺព្រះនរាយណ៍ព្រះនរាយណ៍មានដៃ4អញ្ចឹងជិះលើគ្រុឌដែលជាយានជំនិះរបស់គាត់ហ្នឹងក៏រកឃើញនៅកន្លែងហ្នឹងដែរអញ្ចឹងសរុបមកឃើញមកជុំដែលយើងដើរហ្នឹងមាន4 5កន្លែងហ្នឹងពយល់គឺសុទ្ធតែតកតោនឹងព្រះនរាយណ៍បាទព្រះនរាយណ៍បាទដោយសារតាព្រាមហ្នឹងគាត់ជាអ្នកគ្រប់ទៅលើព្រះនរាយណ៍ណាបាទអញ្ចឹងបានន័យថាប្រាសាទនេះគឺគ្រាន់តែសម្រាប់បើមិននិយាយទៅសម្រាប់ការឧទ្ទិសទៅដល់ព្រាមបាទឧទ្ទិសដល់ព្រាមព្រោះប្រាសាទដែលឧទ្ទិសហ្នឹងយើងឃើញមានប្របីនីទំនៀមទំនាប់ហ្នឹងពីណាពីណីណាឧទាហរណ៍ដែលច្បាស់ជាងគេហ្នឹងយើងឃើញនៅប្រាសាទព្រះគោមិនអញ្ចឹងណាសម័យអង្គរសតវត្សទី9ហ្នឹងយើងឃើញមានប្របាទឥន្ទ្រវរ្ម័នទី1ហ្នឹងដែលមានរាជធានីនៅហរិហរ័យហ្នឹងក៏ចាប់ដើមធ្វើអាពិធីចាប់ដើមវាថាបង្កើតនៅសាងស្នាដៃគាត់3សំធំណាទី1គាត់ធ្វើអារឿងកិច្ចការសង្គមរឿងសាធារណៈដូចជីកបារាយដូចធ្វើអីចឹងណារួចក្រោយមកគាត់បានសាងប្រាសាទមួយដើម្បីឧទ្ទិសដល់បុព្វការីជន
គឺប្រាសាទព្រះគោហ្នឹងហើយឧទ្ទិសដល់បព្វការីជនហើយបានក្រោយបំផុតគឺសង់ប្រាសាទភ្នំដែលជាប្រាសាទសម្រាប់រាជរបស់គាត់ផ្ទាល់ណាអញ្ចឹងអាប្រាសាទឧទ្ទិសដល់បព្វការីជនហ្នឹងមានយូរហើយមានយូរហើយហើយប្រាសាទព្រះគោពេលសង់ហើយយើងដឹងតាមសិលាចារឹកហ្នឹងសិលាចារឹកនៅតាមមេទ្វារយើងដឹងគឺគេធ្វើរូបសំណាក់ណាបើសិនជាឧទ្ទិសដល់ព្រះបាទជ័យមាន់ទី2ព្រះបាទជ័យមាន់ទី2គាត់ជាអ្នកគោរពព្រះឥសូរអញ្ចឹងរូបសំណាក់ហ្នឹងគេធ្វើតម្រង់ព្រះឥសូរយកមកដាក់នៅក្នុងតួប៉មហ្នឹងបាទមានតាំងពីយូរចឹងដូចករណីប្រាសាទនឹងដែរគឺនៅខាងក្នុងនឹងគឺថាគេសង់រូបព្រះនារីដាក់ក្នុងគាត់បាទអញ្ចឹងដូចរូបចម្លាក់ផ្សេងផ្សេងតាមហោជាងឬក៏អីជាដើមនោះក៏មានរូបព្រះនរាយដែរបាទដូចតែនេះវាមកពីផ្ដែមកពីហោជាងនៃប្រាសាទហ្នឹងដែលធ្លាក់មកបរាំងគាត់រៀបចំអញ្ចឹងណាចា៎បាទមួយវិញទៀតខ្ញុំចង់ដឹងថាតើនៅក្នុងរមណីយដ្ឋានអង្គរនេះមានប្រាសាទតុបតទៅពីរបាទទី1គឺប្រាសាទតុបខាងលិចនិងនៅទីតាំងនេះគឺប្រាសាទតុបខាងកើតបាទហើយមានតំណតំណងគ្នាដែរឬក៏យ៉ាងណាដែរថាមានឈ្មោះប្រាសាទតុបដូចគ្នាបាទហ្នឹងហើយនៅក្នុងអង្គរធំហ្នឹងបរិវេណមាន2ដូចបានអញ្ចឹងប្រាសាទតុបប្រាសាទតុបខាងកើតហើយនៅប្រាសាទតុបខាងលិចយើងនេះប្រាសាទតុបខាងកើតណាបាទហើយឯប្រាសាទតុបខាងលិចហ្នឹងគឺខុសគ្នាដាច់និយាយអំពីរឿងអាយុកាលនៃការសាងសង់ណាប្រាសាទបាទប្រាសាទតុបខាងកើតហ្នឹងគឺសង់តាំងពីប្រហែលជា300ឆ្នាំមុនប្រាសាទនេះមានន័យថាតាំងពីសតវត្សទី10ណានៅក្នុងរាជព្រះបាទរាជិន្ទ្រវរ្ម័នទី2ដែលគាត់ត្រឡប់រាជធានីគាត់ពីកោះកេរមកអង្គរវិញទៅគាត់បានមកនៅក្នុងរាជធានីយុសធរតំបន់អង្គរហ្នឹងហើយគាត់មានសំឡងគាត់រាយប៉ាយពេញពេញហ្នឹងដែរណាក្នុងហ្នឹងអាប្រាសាទតុបខាងលិចហ្នឹងគឺជាប្រាសាទដែលសាងនៅក្នុងរជ្ជកាលរបស់គាត់ហើយបាទអញ្ចឹងអាយុកាលខុសគ្នាដាច់ទៅអត់មានតំណែងតំណងអីទេបាទចា៎អញ្ចឹងប្រាសាទនេះសាងសង់ក្រោយទេសាងសង់ក្រោយហើយដែលលក្ខណៈពិសេសខ្ញុំបញ្ជាក់ហើយបញ្ជាក់ធៀបជាប្រាសាទដែលសាងសង់ព្រហ្មញ្ញសាសនានិកាយព្រះនរាយណ៍ហ្នឹងដែលចុងក្រោយបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាផុតពីប្រាសាទហ្នឹងទៅលែងមានប្រាសាទណាដែលសាងឡើងដើម្បីទៅដល់ព្រហ្មញ្ញសាសនាទៀតទេមិនចឹងពីព្រោះបើសិនជាគេនេះគេគាត់កែប្រាសាទដូចយើងឃើញប្រាសាទជ័យមាន់ទី7មួយចំនួនធំបាទគេគាត់តែកែប្រាសាទហ្នឹងគេមិនបំផ្លាញណាព្រោះភៀនមានមតិភិជ្ជរថាទៅបំផ្លាញតែតែប៉ុន្តែមិនមែនគេកែមានគេនៅគោរពប្រាសាទហ្នឹងជាកន្លែងដែលស័ក្តិសិទ្ធិជាកន្លែងដែលបុព្វការីជនរបស់គេនឹងស្្លាប់មកគោរពបូជាអញ្ចឹងគេនៅតែមានគំនិតថែរក្សាអញ្ចឹងគេគាត់តែកែគេ convert ប្រាសាទហ្នឹងកាលណាសាទនឹងមានរូបពុទ្ធរូបស័យព្រះឥសូរព្រះលោកេសូរអីចឹងទៅគេគាត់តែកែរូបហ្នឹងទៅជារូបលឹងរូបអិស័យរូបស្រីរមអប្សរាអីចឹងតែប៉ុណ្្នឹងគេអត់មានបំផ្លាញប្រាសាទនឹងចោលទេតែប៉ុណ្្នឹងណាអញ្ចឹងយើងឃើញអាហ្នឹងច្រើនអញ្ចឹងមានន័យមិនសង់គាត់តែកែប្រែចំណែកឯសង់គឺមានតែប្រាសាទមង្គលលៀតហ្នឹងដែលអ្នកស្រុកហៅប្រាសាទតុបនឹងមួយទេដែលជាប្រាសាទដំណាក់កាលចុងក្រោយបំផុតពីព្រោះខោពីហ្នឹងតិចបើយើងនិយាយទៅដល់វែងឆ្ងាយទៀតយើងចាប់ផ្ដើមបែកមកគោរពពុទ្ធសាសនាថេរវាទតិចម្ដងហើយទៅក៏លែងមានសាងប្រាសាទលែងមានសង់អីទាំងអស់ហើយគេសង់តែរឿងគេហៅថាជាព្រះវិហារទូចទូចធ្វើខឿនទៅអីទៅធ្វើអំពីឈើទៅប៉ុណ្ណឹងដែលយើងនៅតំបន់គោធំនេះយើងដើរទៅឃើញមកកកោកជាពិសេសនៅជុំវិញប្រាសាទបាយ័នក៏យើងឃើញច្រើនរបៀបសង់តែប៉ុណ្ណឹងទេបាទជាទីតាំងគ្រប់សក្ការៈបានជាសម្រាប់បូជាដោយប្រាសាទទេហ្នឹងហ្នឹងបាទមួយវិញទៀតខ្ញុំអាចថាវាជាការឆ្ងល់
តូចមួយរបស់នាងខ្ញុំឯងដោយសារប្រាសាទតប់នេះយើងសាងព្រះអង្គគាត់សាងសង់ឡើងជាលក្ខណៈតូចអាហ្នឹងមកន័យថាទំហំតូចហ្នឹងគេសាងសង់ហ្នឹងក្នុងនាមបណ្ឌិតឋានៈបើនិយាយពីឋានៈដែលយើងបូជាទៅឲ្យបុគ្គលសម្រាប់មនុស្សបុគ្គលម្នាក់ហ្នឹងគឺឋានៈតូចដែរឬក៏វាមានន័យផ្សេងលើសពីហ្នឹងដែរវាអាចចេះមួយទៀតព្រោះគាត់ជាគាត់ជាព្រាមម្នាក់ណាព្រាមម្នាក់យើងគិតទៅគាត់មិនមែនជាបរិជាឬខ្សែព្រះជវងគាត់ជាព្រាមម្នាក់អញ្ចឹងទី1វាអញ្ចឹងវាអាចតកតងនឹងឋានៈវាធ្វើធំពេកវាលើសលប់ពេកណាលើសធំពេកទៅវាអាចធំជាងបោះសំឡងតែមកសាត់ក៏វាមកកើតទី2ខ្ញុំគិតថាសម័យហ្នឹងដូចខ្ញុំបានជម្រាបមិញហ្នឹងជាសម័យមួយដែលអរិយធម៌អង្គរយើងចាប់ផ្ដើមចោះស្រត់បន្តិចម្ដងបន្តិចម្ដងអីអញ្ចឹងយើងត្រូវសម័យវិញគឺតាក់ទងទៅនឹងធនធានរឿងសេដ្ឋកិច្ចក៏យើងមានបញ្ហាបដាបដាដែរអញ្ចឹងការធ្វើប្រាសាទធំធំមួយមិនមែនចំណាយតិចទេបើយើងនិយាយពីសេដ្ឋកិច្ចណាចំណាយតាំងពីធនធានមនុស្សតាំងពីស្អីហ្នឹងដូចអង្គរវត្តរាប់ម៉ឺនអ្នកមែនទេរាប់ម៉ឺនរាប់សែនអ្នកអញ្ចឹងប្រាសាទនេះធ្វើទូចប្រហែលជាអាចជាកត្តាមួយដែរដែលខ្ញុំនិយាយតាក់ទងទៅនឹងរឿងធនធានរឿងសេដ្ឋកិច្ចរឿងអីហ្នឹងអញ្ចឹងបានធ្វើតូចទៅវាស្រួលវាឆាប់ហើយវាឆាប់អីអញ្ចឹងណាបាទចា៎បាទនេះខ្ញុំចង់ឲ្យលោកបណ្ឌិតទូនាំនឹងខ្ញុំឡើងទៅខាងប្រាសាទនឹងយើងមានលក្ខណៈយ៉ាងម៉េចទេបាទបាទសូមអញ្ជើញណាប្រាសាទនេះបារាំងគាត់បានប៉ះពាល់ខ្លះខ្លះហើយអញ្ចឹងណាអញ្ចឹងវាអត់នៅនេះទេប៉ុន្តែមានសិលាចារឹកមួយដែលខ្ញុំបាននិយាយអញ្ចឹងជាសិលាចារឹកនេះហើយបានផ្ដល់ព័ត៌មានឲ្យយើងតាក់ទងទៅនឹងព្រាមស្អីស្អីហ្នឹងគឺថានេះយើងឃើញមានសិលាចារឹកមួយនៅជាប់នឹងមេទ្វារហ្នឹងណាខ្ញុំអានដូចជាមិនដាច់ទេព្រោះថាវាដុសស្លាយដុសស្នាមអីចឹងពិបាកមើលតិចប៉ុន្តែយើងមានគេសិក្សាហើយបាទមានគេសិក្សាមានបរិង្គគេមកផ្ដាមផ្ដិតទៅគេសរសេរជាអត្ថបទអីអស់ណាចាអញ្ចឹងមានថាព័ត៌មានដែលយើងទទួលបានថាតោងមួយកៅទឹះឬក៏អីជាដើមនេះបានពីបាទបានពីសាលាចរិតហ្នឹងហើយដល់ថ្ងៃដល់ខែដល់ម៉ោងទៀតណាព្រោះប្រាសាទដែលគេនិយាយអំពីថ្ងៃខែឆ្នាំហ្នឹងគឺត្រូវសារយើងភាគច្រើនដល់ឆ្នាំមិនមែនប្រាសាទហ្នឹងសង់នៅថ្ងៃហ្នឹងភ្លាមទេថ្ងៃហ្នឹងគឺជាថ្ងៃគេអានឹងបើនិយាយពាក្យយើងស្រួលដូចជាថ្ងៃសម្ពោធទេណាដូចខ្ញុំជួសជុលស្ពានហាលហើយទៅគេមកសម្ពោធកាត់ខ្សែបូគឺយកថ្ងៃហ្នឹងអញ្ចឹងថ្ងៃដែលនិយាយហ្នឹងគឺជាថ្ងៃហ្នឹងមែនតើប្រាសាទមួយដូចអង្គរវត្តហ្នឹងមិនមែនសង់មួយឆ្នាំហើយណាមិនអញ្ចឹងអញ្ចឹងគេសង់អ្នកខ្លះថា30ឆ្នាំប៉ុន្តែឧបមាថាចុងក្រោយគេចាតែអាចុងក្រោយបំផុតទេដើម្បីជាថ្ងៃដែលសម្ពោធណាជាថ្ងៃដែលគេតម្កល់ព្រះអីទៅគេធ្វើពិធីតាមកិច្ចតាមអីគេគឺនិយាយថ្ងៃហ្នឹងទេបាទហ្នឹងហើយបើដូចបើគិតពីអាជីវកម្មបច្ចុប្បន្នគេអាចដាក់ដំណើរការបានហ្នឹងហើយហ្នឹងហើយតើបានអាជីវកម្មមួយជាដើមបាទអញ្ចឹងខ្ញុំមើលទូចប្រាសាទហ្នឹងណាបាទហើយធ្វើក៏មិនជាទឹកដីអីម៉ត់ចាត់អីប្រហែលដែរណាព្រោះសម័យហ្នឹងបាទចាប៉ុន្តែប្រាសាទនេះមានរូបរាងជាជើងបាទបើយើងមើលប្លង់វាជាសញ្ញាជើងក្អែកណាវាមានទៅចេះតិចមកចេះតិចមកចេះតិចមកចេះតិចណាមើលពីលើមកវាអញ្ចឹងចាប៉ុន្តែបើជារចនាបថគាត់ថាប្រាសាទនេះនៅក្នុងយើងចូលប្រាសាទដែលក្រោយសម័យបាយ័នហ្នឹងគេចូលនៅក្នុងរចនាបថបាយ័នហ្នឹងអស់ព្រោះរចនាបថចុងក្រោយនៃសិល្បៈខ្មែរគឺរចនាបថបាយ័នព្រោះប្រាសាទនៅក្រោយជ័យមាននេះ7មានតិចតួចណាវាច្រើនគេកែរបស់គាត់ណាគេកែណាហើយប្រាសាទដែលថ្មីនេះមួយថ្មីអញ្ចឹងក្រោយមកទៀតប៉ុន្តែគេមិនសម្បូរបែបគេចាត់ចូលទៅក្នុងរចនាបថបាយ័នហ្នឹងអស់អញ្ចឹងណាហ្នឹងបាទ